បាទបងប្អូនធ្លាប់ស្គាល់គាត់ហើយប្រហែលខែមុនពួកយើងចោះមកជួបគាត់ម្ដងហើយពេលនោះគឺគាត់បានធូរស្រាមួយចំនួនឥឡូវនេះគឺកាន់តែល្អប្រសើរជាងមុនទៀតបាទជំរាបសួរបងបាទមកយាយសុខទុក្ខបាទ ជាអើយមកទៅហឹងថ្ងៃថ្ងៃ ហឹងហ្នឹង ចាហ៊ានជិះម៉ូតូ រយទៀតណា ហ៊ានជិះម៉ូតូជិះអីពេញបន្ទប់ហើយថ្ងៃ ឯជួបម៉ាតិចមើលម៉ាឯងមុនចង់ជួបមុខហ៎ម៉ា ចង់ជួបមុខឥឡូវនេះបានជួបហើយបាទ ចាបានជួបហើយអតកូនជាទេខ្ញុំអណាស់ ចាំពីមុនមិនដែរម៉ាពីមុនមិនដែរ អូអារម្មណ៍ខ្ញុំអត់ល្អនឹងកូនម្ដងចេះម្ដងចុះឲ្យខ្ញុំដេកយំណា តែស្ថានភាពគាត់មិនដែរម៉ា ថា ពីមុន នឹងខ្ញុំដេកយំដេកយំតកូនខ្ញុំវាមិនជាទេព្រោះទៅ7ដេទៅពេញគេអោគេយើងទៅវះកាត់ ទៅពេទ្យ ហើយចានឹងឲ្យទៅពងចាមកទៅអាវះកាត់ហ្នឹងដឹងស្រាប់យើងទៅឲ្យយើងទៅវះឲ្យឡោវិញបានមិនតិចមកមិនដែលមានវាខាត់ទៅមុខវិញ បាទ ខ្លួនចេះតែក្តៅស្បែកចេះតែខ្មៅ អូបាទគាត់ជាអ្នកម្ដាយបង្កើតផ្ទាល់ណាបងប្អូនបាទអញ្ចឹងគាត់ដឹងរឿងច្រើនណា ចា បាទ អើពេលងើងំនិយាយមិនចង់ចេញក៏តែច្បាក់គេរុំកខ្ញុំអាកាចដល់ពេលអាសាច់កាច់ទៅចោលលុយពេញហើយមកលៀនជាងក៏ទៅគេទុកសាច់យើងពិនិត្យហើយយើងនេះចេះតែខ្លាំងហើយពិនិត្យដល់ទៅមួយខែហើយយើងនេះមកកាន់តែយ៉ាប់ហ่ะអារូប បាទ យើងណា ត្រូវហើយ ចាដល់កាន់តែយ៉ាប់ចាយើងគិតទៅ7ដេទៅ7ដេទៅប្រហែលលើកទៅគាត់ទៅវះវះអុចវះអុច គាត់ឮថាប្រើវិធីសាស្ត្រការនោះបងស្រីគាត់ជំរាបថាមានតាំងពីការចងខ្សែភ្លើងអមិន គេគេប្រាប់ឲ្យយើងចងខ្សែភ្លើងគេថា បាទ មានគេចងបាត់ចងមែនចងតាំងពីជើងចងតាំងពីចង្កេះអាបងប្អូនក៏ឲ្យចងចេះតែចងតាមគេហើយ បាទ ព្រោះយើងវាឈឺយើងវាឆោតចាអញ្ចឹងហើយចេះធ្វើតាមគេយកគេបកឲ្យគេឲ្យគេឲ្យតែខ្សែភ្លើងអាដែលនេះខានក៏ឲ្យទុកអាស្នូក្នុងយកមកក្បាត់ ឥឡូវសភាពគាត់រងថ្ងៃម៉ាម៉ាឃើញសប្បាយចិត្តទេរងថ្ងៃឃើញគាត់ជិះម៉ូតូឃើញ បាយថ្ងៃសបាយអនណាស់ខ្ញុំអដេកក៏លក់បាយក៏បានដឹងថាកូនជា បាទ កូនតែមួយនឹងទៀត អូបាទ តែមួយនឹងទីពីរនាក់ម៉ែកូនទេ បាទកូន បើ ចៅចៅចៅម៉ានេះ គេអញ្ចឹងបានតែខ្ញុំដេកយំហូរទឹកភ្នែកអត់ដឹងខ្លួនទេគ្រូ បាទ ចាហើយនៅតែពីរនាក់ម៉ែកូន ណ ហើយខ្ញុំចាប់ដើមបងប្អូនមកសួរតែមកអកើតនេះខ្ញុំយំខ្ញុំយំនឹកថាគេគេកូនច្រើនគេនិយាយថាខូចមួយវានៅមួយចាដល់ខ្ញុំតែខ្ញុំសុតអញ្ចឹងអារម្មណ៍ខ្ញុំអត់ល្អទេអស់ត្មង តែឥឡូវមកយាយម៉ាសប្បាយចិត្តឡើងវិញនៅ សប្បាយចិត្តណាស់គ្រូ បាទអរគុណម៉ា សប្បាយ បាទមិនលើកដៃសា ចា ពះទេបាទយាយបាទ ខ្ញុំសប្បាយណាស់ បាទ បានឆ្នាំនេះដូចឆ្នាំមកពីឋានសួគ៌ត្មងនេះកូនខ្ញុំផឹកបាន3 10ថ្ងៃដឹងថាម៉ែអើយខ្ញុំតិចខ្លួនដល់ក៏ឲ្យលេបតាមក្របឡែងនេះដើរកត្រាក់ដួលក្នុងស្រូវក៏មានដែរកូនខ្ញុំនេះ គាត់ឡើងសាច់ខ្លាំងណាស់ឥឡូវ ប្រាប់ឲ្យត្រង់ដល់ ឡើង17គីឡូអូ អូទូលុកអាអាដេញអាឡែងនឹងវាកត្រាក់ដួលផ្ងាចូលទឹកក៏មានដែរក៏ឲ្យ ទេ យើង តែឥឡូវនេះជិះម៉ូតូឡើងព្រៃជិះម៉ូតូទៅយកឡានខ្ញុំមិញ អត់ទៅលេបយូរយូរទៅមានតែរត់ឡើងរត់ឡើងអើខ្ញុំនិយាយចោលរួច ម៉ាដល់គាត់និយាយប៉ុណ្ណឹង បាទនិយាយគាត់រំភើបឡើងបាទស្រក់ទឹកភ្នែកហើយបាទបងប្អូន មែនជាការកុហកទេណាមើលទៅសាច់ឈាមរបស់បងស្រីឥឡូវនេះឡើងកភើភើតែម្ដងបាទបាយក៏បានគេងក៏លក់ស្រួល ឯឡើង17គីឡូណាមិនតិចទេ បាទ មានថយបាយឥឡូវនេះមានថយវិញ បាទអូបាទបាទអរគុណអញ្ចឹងបងប្អូនមើលបងស្រីឥឡូវនេះសប្បាយរីករាយខ្លាំងមែនតែនបាទអញ្ចឹងហើយនេះគឺដោយសារតែអសុបរានធម្មជាតិដើមសមោចណាបង បាទឥឡូវនេះមកហើយ កម្លាំងពេញហ្មងឥឡូវ អារម្មណ៍ថ្ងៃខ្ញុំអមែនទែន អូមែនតែនណា ចា បាទបងប្អូនធ្លាប់ឃើញហើយបាទមួយរយៈមុនបាទប្រហែលខែមុនយើងបានមកជួបបងស្រីម្ដងហើយហើយគាត់ក៏បានជំរាបជូនថាឥឡូវនេះបាទការៈកាន់តែល្អប្រសើរច្រើនហើយមិញនេះគាត់ជិះម៉ូតូមកយកពួកយើងដល់លើដល់ផ្លូវលើទៀតណាបាទមិនធម្មតាទេបាទឥឡូវនេះអាចបើកបរម៉ូតូបានហើយបាទ ចែគាត់មានអាការៈ បានហើយ បាទ បាទចែអត់មានហូរឈាមហូរធ្លាក់សយទេណាឥឡូវហ៎ អត់ បាត់ឈឹងហ្មងហ៎ បាត់ឈឹងអត់មានអីផង បាទ គាត់សង្ស័យតែ2 3ខែទៀតជឿដាច់ប៉ិត100%ហ៎100%ហ្មង ហ្នឹងហើយបើឆ្នាំស្គួរនូនផ្ទះនៅពី3កំប៉ុងអត់ឲ្យដាច់តាន់ទេ បាទ ចា ឥឡូវនេះគាត់អាការៈគាត់ប្រហែលជា ចា ចិត្តជាដាច់ហើយ បាទ មហារិចណាបងប្អូនមិនលេះសាយណាមហារិចណា ជាទូទៅខ្ញុំឲ្យញ៉ាំពីកន្លះឆ្នាំទៅមួយឆ្នាំអ្នកខ្លះញ៉ាំតែពីរបីខែជាហើយគាត់តែយើងឲ្យញ៉ាំឲ្យវាផ្ដាច់ភឹងណាបើពេទ្យព្យាបាលអត់ជាទេលើពិភពលោកនេះ ខ្ញុំនេះ ជាឲ្យកាត់វិញជាឲ្យកាត់វិញ ហូបពីខែ12 បាទតែថ្មីថ្មីដែរនោះ 12ហើយថ្ងៃខែ1ហ៎ មានន័យថាបានមួយខែកន្លះ ឥឡូវនេះចូលខែ បាទជំរាបសួរពុកម៉ែបងប្អូនដែលមានជំងឺមហារីកគ្រប់ប្រភេទមិនថាមហារីកដោះមហារីកស្បូនមហារីកពោះវៀនធំមហារីកថ្លើមមហារីកខួរក្បាលមហារីកកូនកដុលមហារីកអីក៏ដោយដំណាក់កាលធ្ងន់ដល់ដំណាក់កាលទី4ក៏ដោយសូមបងប្អូនប្រើអសុតដើមស្រមោចបាទជាអសុតរុក្ខជាតិ ដែលជាអសត់ទឹកព្យាបាលបងប្អូនភាកច្រើនគឺជាដាច់បាទនេះមិនមែនជារឿងលេងសើចទេបងប្អូនសូមជួយ share ផងហើយអសត់នេះគឺមានទីតាំងលក់ត្រឹមត្រូវបាទទីតាំងបងប្អូនអាចមើលបាននៅច្រាំងចម្រេះបាទនៅផ្លូវជាសភារាទីតាំងលក់អសត់របស់យើងនេះគឺគ្មានការបោកប្រាស់ទេអសត់ រុក្ខជាតិដើមស្រមោចនេះគ្មានសារជាតិប៉ះពាល់ឬក៏មានសារជាតិហាមឃាត់អត់មានប៉ះពាល់អីទាំងអស់បងប្អូនដែលកំពុងតែចាក់គីមីឬក៏ញ៉ាំថ្នាំពេទ្យអាចញ៉ាំលាយជាមួយបានដោយមិនបាច់បារម្ភអីទាំងអស់បាទនេះគឺជាការពិត។